គេហៅដលងអីគេ? គេហៅដលងឈើម៉ែ។ ម៉ែគេហៅដលងមី។ ហៅដលងគេ? ដលងមី។ អឺ គេហៅដលងមីខេត្តកំពត។ ភ្លក់មិននេះអើគេហៅដលងមី។ ចា។ ឈើអី? ដលងមី។ អានញ៉ាំដលងនេះចង់ចូល10ឆ្នាំមិនដឹងបងប្អូនអាគ្នាតាំងពីនេះមកបងប្អូនអាគ្នាតាំងពីដឹងក្តីមកគឺបើពីតូចពីតូចញ៉ាំចង់រាល់ថ្ងៃគេឆឹងវាស្ករត្រូវអត់នេះកូនឯងភ្លក់ហ៎អឺឥឡូវបងប្អូនអាគ្នាកូននៅខេត្តកូនឯងដលងគេហៅដលងអីគេ? គេហៅដលងឈើម៉ែ។ ដលងឈើ។ ចា។ តែលឺ កូនឯងខេត្តអីគេ? ខេត្តព្រះវិហារ។ ព្រះវិហារហើយខាងនេះខេត្តអីគេ? ខេត្តកំពតម៉ែគេហៅដលងមី។ ខេត្តដលងគេ? ដលងមី។ កូន គេហៅដលងមីខេត្តកំពត។ ភ្លក់មិននេះអើគេហៅដលងមី។ ចា។ ឈើអី? ដលងមី។ អានោះដលងមីដែរចុះយោ ខ្ញុំ យោខេត្តណា? ឈើ100%ម៉ែ។ ដលងឈើ។ ខេត្តកំពតដូចគ្នាដលងឈើដលងមីណា។ បើអ្នកពោហៅដលងឈើ។ នេះហ៎កាន់កូនខេត្តកូនឯងគេហៅដលងអីគេ? លងមីម៉ាក់។ ដលងមី ណា ដលងមីគេដលងអីគេ? នៅកពតក្នុងនេះយ៉ាង ហ៎នេះគេដលងមីមានអ្នកខ្លះនៅខេត្តបងប្អូនអ្នកគ្នាតើដលងនេះឈ្មោះដលងអីគេគេហៅដលងអីគេបងប្អូនអ្នកគ្នាឈ្មោះគេតាមខេត្តណាបើនៅខេត្តខ្ញុំគេហៅដលងគោ អូន ចានៅខេត្តខ្ញុំបើនៅក្មេងៗមកគេហៅដលងគោដលងគោដលងគោនេះខេត្តបាត់ដំបងស្គាល់ច្បាស់ហើយគេហៅដលងគោតែខេត្តបងប្អូនអ្នកគ្នាដលងនេះឈ្មោះដលងអីគេកុំមិននៅក្រោមវីដេអូមកបើនៅខេត្តបាត់ដំបងខ្ញុំដឹងតែដលងគោហើយខេត្តអ្វីដលងអីគេមិញ? ដលងមីតែអានេះវាមានសរសៃទៀតគេហៅដលងសរសៃ។ បងឈើ100%ដោយសារវាមានឈើក្នុងហ្នឹង។ អញ្ចឹងខេត្តបងប្អូនអ្នកគ្នាដលងនេះគឺដលងអីគេជួយខមមិននៅក្រោមវីដេអូទាំងអស់គ្នាដើម្បីយកជាមួយនឹងលេខក្លៀកបងប្អូនអ្នកគ្នាអ្នកដែលមានបញ្ហាស្អុយក្លៀកសារក្លៀកដុំពោកន្ទូលលមាស់បាច់ញើសជោគជោគអាវអីហ្នឹងណាបងប្អូនអាចជ្រើសប្រាប់បានជាមួយនឹងលេខក្លៀកទាំងអស់ស៊ីបលីងបែបបេឡាបងប្អូនអ្នកគ្នាជាប្រភេទលេខក្លៀកជួយកាត់ពីការបាច់ញើសទប់ស្កាត់កុំឲ្យបងប្អូនធំខ្លាំងខ្លួនអញ្ចឹងបងប្អូនអ្នកគ្នាខែនេះខែក្តៅណាពេលអាចដែលមកមកបាច់ញើសក្លៀកអីអញ្ចឹងលាបទៅបងប្អូនមានខ្លោងធំខ្លោងតូចជាមួយនឹង version 2សម្រាប់បងប្អូនដែលគាត់ចង់ប្រើ version 2នេះបាត់ក្លិនបាត់ស្អុយបាត់សាបាត់បាច់ញើសដូចគ្នាគាត់ថា version 2ក្លិនផ្សេងអញ្ចឹងណាចង់បានលេខក្លៀកដែលល្អទប់ញើសទប់ក្លិនទប់ស្អុយក្លៀកសក្លៀកស្អាតកុំភ្លេចជាមួយនឹងលេខក្លៀកទាំងអស់ស៊ីបលីងបែបបេឡាចង់កាត់ស្តុកយកទៅលក់តបដុំលក់រៀងកុំភ្លេចឆាតចូល page ណាចាបងប្អូនតម្លៃពិសេសមែនទែនសម្រាប់យកទៅលក់បន្តតម្លៃសមរម្យណាបងប្អូនអ្នកគ្នាទិញគីឡូចេះយកទៅលក់តឬក៏យកទៅប្រើប្រាស់ក៏ដោយក៏ចំណេញដែរអញ្ចឹងកុំមកទាំងអស់គ្នាមកណាថាតលងនៅដៃខ្ញុំនេះនៅខេត្តបងប្អូនគេហៅតលងអីគេអរគុណ។